សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃហ្នឹងចង់ចង់មកបង្ហាញពីកន្លែងដែលខ្ញុំបង្ហោះថ្ងៃមុនហ្នឹងគឺត្រីចូលហ៎ចូលក្នុងដងហ៎ចង់ដឹងថាដងហ្នឹងប៉ុណ្ណាអត់ដងហ្នឹងតូចទេណាប៉ុន្តែត្រីត្រីក្រាញ់ណាវាចូលហ៎បានឡើង50គីឡូអញ្ចឹងខ្ញុំបង្ហាញថាដងហ្នឹងវាប៉ុណ្ណា ដងជាដងដងចាស់ដែលយើងជីកដើម្បីបូមទឹកហ៎ប៉ុន្តែដល់ពេលវាខូចទៅយើងក៏វាយដងនឹងចោលហើយទុកឲ្យត្រីវាលោតចូលហើយដងហ្នឹងមិនមែននៅកណ្ដាលស្រែណានៅជាប់ផ្លូវផ្លូវអាទិះគេបយនេះបងប្អូននេះបូមថ្ងៃមុនហ្នឹងណាដងប៉ុណ្ណឹងដងប៉ុណ្ណឹងឯង បានត្រីក្រាញ50គីឡូឥឡូវចាប់ផ្ដើមមានមាត់ត្រីចូលទៀតណា